ពេលខ្លះយើងត្រូវយោគយល់បងប្អូននៅទីនោះដែរពេលខ្លះនៅពេលសង្គ្រាមបាយទឹកក៏មានបាយមានទឹកក៏ប៉ុន្តែមិនមានពេលណាំពេលដែលក្របឡោនៅលើឋានឆ្ងាយពីប្រពន្ធកូនពេលខ្លះក៏អត់សុខដែរអត់សុខក៏ថតខ្លួនឯងគាត់និយាយជាមួយទូរស័ព្ទដើម្បីទប់ការនេះក៏ជាវីរភាពរបស់គាត់ដើម្បីបង្ហាញទៅកូនចៅបង្ហាញទៅប្រជាពលរដ្ឋថាគាត់បានបំពេញការងារភារកិច្ចរបស់គាត់ក្នុងការការពាររដ្ឋាភិបាលពេលខ្លះវាទៅបង្កើតទេប៉ុន្តែខ្ញុំនៅតែបន្តណែនាំដល់មេជាការក្រមបានរបស់យើងថាក្នុងពេលបច្ចុប្បន្ននេះថតទុកក៏ថតសោះតែទៅមើលស្ថានភាពយើងទូស្ដាយយើងអាចបង្ហោះហើយខ្ញុំក៏បានជែកគ្នាជាមួយលោកយោរីសុទ្ធិតាប្រមូលទាំងអស់រូបភាពវីដេអូរបស់បងប្អូនយើងទាំងអស់នៅជួរមុខទុកដើម្បីយើងចងក្រងជាការចងចាំវិញរបស់គាត់តែពិតមែនថាពេលរបស់អស់យើងមានការលំបាកឃើញទាំងសំវិវត្តឃើញទាំងលេខាឃើញទាំងទីតាំងយើងទាំងអស់គេចាប់យកបានទាំងអស់ហើយឥឡូវបងប្អូនយើងមានការ